ផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងនៅភូមិទួលកោត្រូវបានរុះរើចេញភ្លាមៗបន្ទាប់ពីច្រាំងទន្លេបាក់ស្រុតដល់ជើងសសរ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេផ្ទះប្រជាពលរដ្ឋចំនួន3ខ្នងស្ថិតនៅភូមិទួលកោឃុំទន្លេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំត្រូវបានរុះរើចេញដើម្បីបញ្ជៀសគ្រោះថ្នាក់ដោយសារគ្រោះមហន្តរាយធម្មជាតិបាក់ច្រាំងទន្លេមេគង្គនៅថ្ងៃទី23ខែកក្កដាឆ្នាំ2024ខណៈបន្ទាប់ពីទទួលបានព័ត៌មានពីអាជ្ញាធរមូលដ្ឋានឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំក៏បានបញ្ជាឲ្យកងកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តនិងកងកម្លាំងកងរាជវិហារខេត្តចុះអន្តរាគមជួយរុះរើភ្លាមៗផងដែរបើតាមប្រជាពលរដ្ឋរស់នៅភូមិទួលកោបានរៀបរាប់ឲ្យដឹងថាប៉ុន្មានឆ្នាំកន្លងមកនេះច្រាំងទន្លេបានបាក់ស្រុតចូលមកជាបន្តបន្ទាប់ដោយគ្រួសារខ្លះបានបង្ខំចិត្តរុះរើលំនៅឋានចេញទៅរស់នៅកន្លែងផ្សេងខណៈឆ្នាំនេះច្រាំងទន្លេនៅតែបន្តបាក់ធ្វើឲ្យមានផ្ទះចំនួន3ខ្នងបន្ថែមទៀតត្រូវរុះរើចេញដើម្បីកុំឲ្យមានគ្រោះថ្នាក់ប្រជាពលរដ្ឋដែលបានរុះរើផ្ទះបានរៀបរាប់ទាំងទឹកផ្នែករលីងរលងថារូបគាត់នឹងគ្រួសារគ្មានដីសម្រាប់រស់នៅទៀតទេព្រោះថាច្រាំងបានបាក់ស្រុតយកដីភូមិរបស់គាត់អស់ហើយគាត់ថាក្រៅពីដីភូមិមួយកន្លែងនេះគាត់គ្មានដីសម្រាប់សង់ផ្ទះរស់នៅបន្តឡើយហើយនេះសូមថ្នាក់ដឹកនាំពិសេសសម្ដេចតេជោហ៊ុនសែននិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយពួកគាត់ផងបន្ទាប់ពីដាក់កម្លាំងជួយអន្តរាគមនៅល្ងាចថ្ងៃដដែលឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានដឹកនាំមន្ត្រីជំនាញចុះទៅសួរសុខទុក្ខនិងពិនិត្យដោយផ្ទាល់ជុំវិញផលប៉ះពាល់នៃគ្រោះមហន្តរាយធម្មជាតិបាក់ច្រាំងទន្លេនេះជាមួយនឹងការចុះសួរសុខទុក្ខនិងពិនិត្យដោយផ្ទាល់ខាងលើនេះឯកឧត្តមអភិបាលខេត្តក៏បានណែនាំដល់អភិបាលស្រុកត្បូងឃ្មុំលោកសេងសុខឿនពិនិត្យលទ្ធភាពជួយដោះស្រាយដោយធ្វើយ៉ាងណាជួយសម្រាលទុក្ខលំបាកពួកគាត់បានក្នុងមួយគ្រាមានអាសន្ននេះបើតាមលោកផិនឈុនមេឃុំទន្លេបាត់បានឲ្យដឹងថាផ្ទះដែលត្រូវរុះរើចេញមានម្ចាស់ឈ្មោះអេងវណ្ដាអាយុ41ឆ្នាំប្រពន្ធឈ្មោះអានស្រីពៅអាយុ38ឆ្នាំមានសមាជិកគ្រួសារ6នាក់ផ្ទះឈើប្រដែកទំហំ 5x7 ម៉ែត្រពីឈ្មោះចែមសុខឿនអាយុ54ឆ្នាំមានសមាជិកគ្រួសារ5នាក់ផ្ទះឈើប្រដែកទំហំ 4x5 ម៉ែត្រនិង3ឈ្មោះកើតមឿនភេទស្រីអាយុ66ឆ្នាំសមាជិកគ្រួសារ6នាក់ផ្ទះឈើប្រដែកទំហំ 4x5 ម៉ែត្រ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ